មនេះមិនថាទៅប៉ុនគាត់ណាមានខ្លាំងណាស់ជាងនោះទៀតតែនៅតែជាដោយសារខ្ញុំមានសិទ្ធិភាពខ្ពស់មែនទែនលើការព្យាបាលមុនកម្រិតប៉ុណ្ណាក៏ដោយគឺជាតែឲ្យតែយើងធ្វើតាមការណែនាំជាយើងការថែទាំខ្លួនឯងដែរវាទៅតាមសិទ្ធិភាពការលឿនណាបងសូមមើលមុខបងសូមមើលមុខវិញបងសូមមើលវិញមុខទឹកបានអត់បងតែមុខគាត់តែប៉ុណ្ណេះបានហើយនិយាយទៅយើងអនុញ្ញាតគាត់សូមបានខ្ញុំលើកពណ៌នេះណាចឹងយើងមើលទៅលើពណ៌បានហើយគាត់ចាប់ផ្ដើមឆៃឯងប្រមូលគាត់មុនធំអីចឹងអត់សូវមានច្រើនទេវាគាត់ថាមួយឡើងមកគឺធំហ្មងណាតែថាច្រើនដល់ខ្លាំងអាលោកវិញមកឲ្យគាត់មានគាត់ថាមួយគឺយើងខ្លាំងធំឈឺខ្លាំងហើយមកត្រូវហ្នឹងឯងអូនមុនច្រើនតែឈឺឯងយើងមុនពីទូទៅឈឺច្រមុះខ្លាំងចឹងប៉ុន្តែអ្វីដែលអាចធ្វើបានគឺគាត់ឆ្លងទៅអ្នកជំនាញគាត់ព្យាយាមយកអស់ពីលទ្ធភាពដែលគាត់ធ្វើបានដែរគឺនិយាយទៅគាត់ឲ្យបើកខាងគ្នាគឺអតិជនដែលគាត់មកគ្រប់គ្រងនឹងគឺច្រើនតែហ្មងនិយាយទៅគឺរាល់ថ្ងៃអញ្ចឹងដូចវេលាឥឡូវហ្នឹងម៉ោង12ជាងហើយគឺអ្នកជំនាញណាមួយគាត់ក៏បានញ៉ាំបាយដែរអញ្ចឹងគឺដោយសារអតិជនគាត់មកគ្រប់គ្រងច្រើនតែប៉ុន្តែអ្វីដែលសំខាន់គឺសុខភាពចិត្តយើងចង់ជួយគាត់ឲ្យឆាប់ជាណាព្រោះឥឡូវយើងដល់ឱកាសមុនទៀតហើយមុនចូលឆ្នាំខ្មែរបីនេះយើងចិត្តដល់ហើយយើងពេលពីខែទៀតដល់ហើយអញ្ចឹងយើងបញ្ហាតែមកធ្វើការឆ្ងាយអញ្ចឹងទៅចង់ជួបមួយក្រុមគ្រួសារអីមានបញ្ហារបស់គាត់មានអារម្មណ៍ខ្មាស់គាត់អញ្ចឹងណាអញ្ចឹងយើងអាចព្យាបាលបានយើងព្យាបាលទាំងគ្នាទៅដល់ទុកបាយខ្លាំងមែនទេវាធ្វើការព្យាបាលក៏ថាពេលវេលាមានគ្នាហើយដូចកន្លែងអញ្ចឹងជួយឈឺខ្លាំងហើយកន្លែងហ្នឹងឈឺតែបើយើងអត់យកគឺវានៅតែហើយអញ្ចឹងណាពេលឡើង3 4ជាប់គ្នាហាក់បីដូចយើងកើតបុកកើតអីចឹងណាមួយទៀតហ្នឹងគាត់ថាយើងលាងមុខផឹកឡើងជាប្រចាំហ្នឹងក៏មានអារម្មណ៍ថាឈឺដែរប៉ះឈឺអញ្ចឹងការញិចមុនវាឈឺតាមកម្រិតនៃការកើតមុនពេលដែលយើងយកស្អាតហ្នឹងឡើងទៅសូវឈឺវិញធម្មតាវិញឡើងសូវឈឺឌីថតប្រើបានគ្រប់ស្បែកមុខបានបានគ្រប់បញ្ហាស្បែកមុខហ្មងតែបញ្ជាក់សម្រាប់ឌីថតមកខ្លាំងៗដូចគាត់ចឹងគឺវាតែល្អទៅគឺដឹងថាចូលបានផលកាន់តែលឿនទៀតបងបាត់ដំបងមានមានសារនៅចំនួនសម្រាប់សុខភាពសម្រាប់សុខភាពសម្រាប់ខាងបាត់ដំបងគឺឡើយយើងបដូរទីតាំងទៅខាងប៉ោយប៉ែតវិញហើយសម្រាប់ទីតាំងបាត់ដំបងគឺបដូរទៅខាងប៉ោយប៉ែតវិញណាតែទៅគាត់នៅតែអត់ចិត្តហ្នឹងឡើយ
បីតែយើងជិះម៉ូតូទៅចោលទៅរបស់ផ្សេងជាដើមអញ្ចឹងហ្នឹងគឺសុខភាពស្បែកមុខយើងគឺចុះខ្សោយហើយដល់មានអីខមមិនសាកសួរបន្តទៀតមកគឺបងប្អូនឲ្យបេះដូងច្រើនណាច្រើនតែបងអាណិតក៏ច្រើនហើយបេះដូងក៏ច្រើនប៉ោយប៉ែតនៅម្ដុំណាគឺនៅម្ដុំណាអាចខលតំណតាមលេខទូរស័ព្ទខ្ញុំអត់សូវច្បាស់នេះព្រោះតំបដូរដែរតំបដូរទីតាំងដែរអញ្ចឹងណាអាចខលតាមលេខទូរស័ព្ទសិនក៏បានដែរតែដាក់ caption លើការ live ហ្នឹងណា